សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិប្រមុខដឹកនាំអង្គការសហប្រជាជាតិបានតក់ស្លុតយ៉ាងខ្លាំងចំពោះការមិនគោរពពាក្យសន្យារបស់ពួកតាលីបង់ស្របពេលដែលសេដ្ឋកិច្ចអាហ្វហ្គានីស្ថានកំពុងដុនដាបនៅក្នុងកិច្ចសម្ភាសជាមួយសារព័ត៌មានក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកលោកអេនតូនីញ៉ូគូតារ៉េសដែលជាអគ្គលេខាធិការនៃអង្គការសហប្រជាជាតិបានបញ្ចេញសេចក្តីភ្ញាក់ផ្អើលនិងសោកស្ដាយយ៉ាងខ្លាំងចំពោះទស្សនវិជ្ជាសិទ្ធិមនុស្សនៅអាហ្វហ្គានីស្ថានលោកបានរាយរ៉ាប់អំពីរដ្ឋបាលតាលីបង់ដែលមិនគោរពតាមពាក្យសន្យាលើប្រជាជនស្រីស្រីដូចជានៅតែមិនបើកសិទ្ធិឲ្យពួកគេមានឈ្មោះក្នុងជួររដ្ឋាភិបាលសហគ្រាសសាលារៀនជាដើមជាក់ស្ដែងលោកបាននិយាយថាយើងមានការសោកស្ដាយយ៉ាងខ្លាំងដែលរបបតាលីបង់ចាប់ផ្ដើមវិលទៅរកអតីតកាលវិញហើយលើសពីនេះអ្វីដែលសំខាន់សេដ្ឋកិច្ចប្រទេសអាហ្វហ្គានីស្ថានទាំងមូលគឺប្រឈមនឹងការរលាយសាបសូន្យស្ថិតក្នុងពេលនោះលោកគូតារ៉េសផ្ទាល់បានសម្ដែងការអំពាវនាវអស់ពីចិត្តទៅកាន់មេដឹកនាំតាលីបង់ឲ្យរក្សាការសន្យារបស់ពួកគេឡើងវិញចំពោះស្ត្រីនិងក្មេងស្រីព្រមទាំងបំពេញកាតព្វកិច្ចជារដ្ឋាភិបាលដ៏ល្អក្រោមច្បាប់សិទ្ធិមនុស្សនិងច្បាប់អន្តរជាតិរីឯភាគីពិភពលោកក៏សូមជួយសប្បុរសធម៌ឧបត្ថម្ភសាច់ប្រាក់ដល់អាហ្វហ្គានីស្ថានផងជៀសវាងអវសាននៃសេដ្ឋកិច្ចក្រោយពីប្រតិបត្តិការតាមចាប់ឆ្លងដែនដ៏សែនលំបាកទីបំផុតអ៊ីរ៉ាក់ចាប់បានមេដឹកនាំរដ្ឋអ៊ីស្លាមដែលចាក់ឬគល់បានដោយជោគជ័យ The Hill បានឲ្យដឹងពីសេចក្តីថ្លែងការណ៍របស់នាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោក Mustafa Al-Khadimi តាមបណ្ដាញសង្គម Twitter អំពីសមិទ្ធផលនៃការតាមចាប់គណៈដឹកនាំរដ្ឋអ៊ីស្លាមឆ្លងដែនក្នុងដំណើរវែងឆ្ងាយលោកបានសរសេរថាបុគ្គល Sami Jassim ដែលជាអ្នកកាន់ផ្នែកហិរញ្ញវត្ថុនិងជាប្រធានរង Abu Bakr Al-Baghdadi ត្រូវបានចាប់ខ្លួននិងបញ្ជូនមកប្រទេសអ៊ីរ៉ាក់ថ្មីៗនេះក្នុងនោះលោកក៏បានបន្ថែមថារដ្ឋអ៊ីរ៉ាក់បានចំណាយប្រាក់រង្វាន់ប្រមាណជា5លានដុល្លារសម្រាប់ការទិញយកនៅក្បាលរបស់ចាស៊ីមពីភ្នាក់ងារបរទេសដែលបេសកកម្មនេះគឺពិបាកបំផុតបើទោះជាសេចក្តីថ្លែងការណ៍មិនបានបញ្ជាក់ពីប្រទេសដែលចាប់បានលោកចាស៊ីមដំបូងក៏ដោយប៉ុន្តែយើងក៏ធ្លាប់បានដឹងរួចទៅហើយដែរថាមេដឹកនាំកម្ពុជារបស់គេគឺត្រូវបានសម្លាប់ដោយភ្នាក់ងារអាមេរិកកាលពីឆ្នាំ2019ក្នុងប្រទេសសេរីត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះមនុស្ស15នាក់បានស្លាប់និងជិត2លាននាក់រងការប៉ះពាល់ដោយសារទឹកជំនន់នៅខេត្តសានស៊ីភាគខាងជើងប្រទេសចិនរហូតមកដល់ថ្ងៃអង្គារនេះការជន់លិចនៅតំបន់សានស៊ីដែលស្គាល់ថាជាប្លុកផលិតជុងថ្មឈានមុខគេរបស់ចិននៅតែបន្តវាប្រហារក្រោយពីមានទឹកភ្លៀងធ្លាក់មិនឈប់ក្នុងប៉ុន្មានថ្ងៃចុងក្រោយនេះរដ្ឋាភិបាលប្រចាំតំបន់បានឲ្យដឹងថាមានមនុស្សចំនួន15នាក់បានស្លាប់3នាក់បាត់ខ្លួនកំពុងតាមរកគេហដ្ឋានប្រមាណជា 19,500 កន្លែងត្រូវបានបាក់រលំដែលជាហេតុនាំឲ្យមនុស្ស 120,000 នាក់ធ្វើការជំនះទៅរកទីទួលសុវត្ថិភាពជាមួយនេះប្រព័ន្ធធារាសាស្ត្រនានាត្រូវបានរាយការណ៍ថាកំពុងហូរច្រោះចេញមកវិញដែលជាកម្រិតមួយប្រកាសអាសន្នស្ថិតក្នុងស្ថានភាពនេះក្រសួងពាក់ព័ន្ធបានកំពុងធ្វើការអន្តរាគមន៍លើការបញ្ជាទឹកក៏ដូចជាការជំនះប្រជាជនសរុបជា 1,700,000 នាក់ទូទាំងតំបន់ធំដោយចំណាយទឹកប្រាក់ប្រហែល770,000 ដុល្លាររដ្ឋាភិបាលប្រទេសក្រិចបានបញ្ជូនឆ្មាំការពារនៅតាមតំបន់ព្រំដែនបន្ថែមទៀតព្រោះភ័យខ្លាចនឹងការហូរចូលនៃជនចំណាក់ស្រុកអាហ្វហ្គានីស្ថានខុសច្បាប់កាសែតអន្តរជាតិ Fox News បានរាយការណ៍ឲ្យដឹងនៅរុស្ស៊ីថ្ងៃអង្គារនេះជុំវិញការបន្ថែមកងកម្លាំងសន្តិសុខក្រិចប្រចាំព្រំដែនរាប់រយនាក់ក្នុងគោលបំណងទប់ស្កាត់និងធ្វើអន្តរាគមន៍ការពារជនអន្តោប្រវេសន៍អាហ្វហ្គានីស្ថានខុសច្បាប់ក្នុងនោះមន្ត្រីកងកម្លាំងចំនួន250នាក់និងចូលរួមជាមួយកម្លាំងព្រំដែនដែលមានស្រាប់1,500នាក់ហើយឆ្មាំ800នាក់បន្ថែមទៀតនឹងបញ្ជូនឲ្យទៅឃ្លាំមើលនៅអាកាសយានដ្ឋាននិងតំបន់ព្រំដែនក្រិចទូគីគួរឲ្យដឹងថាប្រទេសក្រិចបានចាប់ផ្ដើមពង្រឹងគោលនយោបាយសន្តិសុខព្រំដែនរបស់ខ្លួនយ៉ាងទៀងទាត់ប្រមាណ2ឆ្នាំចុងក្រោយនេះដោយបានព្យាយាមដាក់ទាំងរបងខ្ពស់ខ្ពស់និងប្រព័ន្ធទំនើបព្រមទាំងនិរទេសជនឆ្លងដែនខុសច្បាប់នានាចេញពីប្រទេសទៀតផងស្របពេលដែលវិបត្តិអត់ឃ្លាននៅអាហ្វហ្គានីស្ថាននាំមកនូវជនចំណាក់ស្រុកជាច្រើនពីពេញមជ្ឈមបូព៌ាប្រទេសថៃប្រកាសនឹងបើកឲ្យអ្នកដំណើរបរទេសដែលបានចាក់ថ្នាំបង្ការរួចរាល់ចូលក្នុងប្រទេសនៅខែក្រោយដោយមិនចាំបាច់ធ្វើចត្តាឡីសានៅដើមសប្តាហ៍នេះនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចាន់អ៊ូចាបានប្រកាសឲ្យដឹងពីគម្រោងវិធានការគោចរឆ្លងកាត់ប្រទេសខ្លួនក្នុងពេលកំពុងប្រយុទ្ធជាមួយជំងឺ COVID-19 ក្នុងនោះប្រទេសថៃនឹងអនុញ្ញាតឲ្យអ្នកដំណើរក្នុងនិងក្រៅស្រុកអាចធ្វើការចេញចូលបានដូចធម្មតាដោយចាប់ផ្ដើមឡើងនៅដើមខែវិច្ឆិកាខាងមុខនេះរាល់ការធ្វើដំណើរគឺមិនចាំបាច់ឃុំខ្លួនដាក់ដាច់ដឡែក14ថ្ងៃអ្វីនោះទេប្រសិនបើពួកគេមានភ្ជាប់ជាមួយនៅលិខិតបញ្ជាក់ការទទួលវ៉ាក់សាំងគ្រប់ដោះនិងមកពីប្រទេសដែលស្ថិតក្នុងបញ្ជីមានហានិភ័យទាបប្រទេសទាំងនោះក៏រួមបញ្ចូលទាំងអង់គ្លេសអាល្លឺម៉ង់ចិនសហរដ្ឋអាមេរិកនិងសិង្ហបុរីទៀតផង
ចំណែកឯប្រទេសដែលគ្មានឈ្មោះក្នុងបញ្ជីឬជារដ្ឋដែលរងគ្រោះដោយសារជំងឺកូវីដ-19 ធ្ងន់ធ្ងរក៏ត្រូវបានស្វាគមន៍ផងដែរប៉ុន្តែត្រូវធ្វើចតាលិខិតជាមុនសិនសូមអរគុណសម្រាប់ការតាមដានកម្ពុជា Flash News អន្តរជាតិ